គ្រាន់តែទទួលទានទឹកនេះពីរកែវក្នុងមួយថ្ងៃនឹងធ្វើឲ្យបងប្អូនស្រកទម្ងន់និងគ្រប់គ្រងទម្ងន់បានយ៉ាងងាយស្រួលសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀវីដេអូនេះសម្រាប់អ្នកដែលចង់បានស្បែកសភ្លឺថ្លានិងគ្រប់គ្រងទម្ងន់របស់បងប្អូនជាពិសេសដុតជាតិខ្លាញ់ក្បាលពោះគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ទឹកក្តៅ1កែវទី2គ្រាប់ជី1ស្លាបព្រាបាយគ្រាប់ជីមានជាតិប្រូតេអ៊ីននិងជាតិសរសៃខ្ពស់ដែលសារធាតុទាំងពីរនេះត្រូវបានបង្ហាញថាជួយសម្រកទម្ងន់សារធាតុប្រឆាំងអុកស៊ីតកម្មសារធាតុរ៉ែជាតិសរសៃនិងអាស៊ីតខ្លាញ់អូមេហ្គា3នៅក្នុងគ្រាប់ជីអាចជួយលើកកម្ពស់សុខភាពបេះដូងជំនួយឆ្អឹងឲ្យរឹងមាំនិងគ្រប់គ្រងជាតិស្ករក្នុងឈាមគ្រឿងផ្សំទី3ដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាទឹកក្រូចឆ្មាល្អសម្រាប់សម្រកទម្ងន់ព្រោះវាមានកាឡូរីទាបសូមកូរឲ្យបានសព្វចូលគ្នាល្អពិសាទឹកនេះជំនួសឲ្យភេសជ្ជៈដែលមានកាឡូរីខ្ពស់អាចជួយរួមចំណែកដល់ការសម្រកទម្ងន់របៀបទទួលទានពិសាទឹកគ្រាប់ជីនេះ1កែវនៅពោះទទេនៅពេលព្រឹករងចាំ45នាទីមុនពេលពិសាអាហារពេលព្រឹកហើយពិសាទឹកនេះ1កែវទៀតមុនពេលចូលគេងភេសជ្ជៈសម្រាប់ទម្ងន់នេះគឺល្អសម្រាប់សុខភាពបងប្អូននិងកាត់បន្ថយទម្ងន់លើសដែលមិនចង់បានលើរាងកាយរបស់បងប្អូនដោយប្រើវិធីធម្មជាតិនេះជារូបមន្តសម្រាប់ទម្ងន់ដ៏មានប្រសិទ្ធភាពនិងសាមញ្ញដែលជួយសម្រកគីឡូបន្ថែមខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំមកជួបគ្នានៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ